សុកសុកស្រាប់តែអាប់ឡូតរូបថតឬវីដេអូឡើងចូលអាច cloud កុំភ្លេចចូលមើលកន្លែងទាំងនេះ ធ្លាប់អាប់ឡូតរូបថតនិងវីដេអូទៅកាន់អាច cloud ជាប្រចាំប៉ុន្តែអាប់ឡូតឡើងចូលកំ plext ចូលមើលកន្លែងមួយនេះក្នុងសហគមន៍អ្នកចូលចិត្តបច្ចេកវិទ្យាមានអ្នកប្រើម្នាក់បានលើកឡើងពីករណីអាប់ឡូតរូបថតនិងវីដេអូឡើងចូលអាច cloud ដោយបានលើកឡើងថាឆ្ងល់ណាស់បងប្អូនយើងទូរស័ព្ទខ្ញុំមានរូបភាព11និងវីដេអូតែមួយហើយដល់តែក៏ស៊ីអង្គផ្ដុកចងចាំច្រើនម្ល៉េះបងប្អូនណាស់ដឹងសូមជួយប្រាប់ខ្ញុំផងថាត្រូវធ្វើដោយរបេចបើលុបរូបភាពចង់អស់ហើយដើម្បីដោះស្រាយបញ្ហានេះយើងអាចសង្កេតមើលបាន storage ដើម្បីដឹងថាអាច cloud របស់អ្នកផ្ទុកឯកសារពេញហើយឬនៅដំបងសូមចូលទៅកាន់កម្មវិធី settings ចុចលើកំណែងអាច cloud នៅលើគេហើយចុចអាច cloud បន្ទាប់មកចុច manage storage មើលរង្វាស់ផ្ទុកថាតើពេញឬនៅមើលកម្មវិធី photo តើកំពុងប្រើទំហំផ្ទុកប៉ុន្មានបើទំហំផ្ទុកធំហើយចេះស្ដាយអ្នកមិនមានរូបថតឬវីដេអូច្រើននៅក្នុងកម្មវិធីនោះទេបានន័យថាអ្នកកំពុងតែមានវីដេអូឬរូបថត នៅក្នុងធុងសម្ង្រាមហើយដូច្នេះអ្នកអាចចូលទៅសម្អាតវាបាន។ដើម្បីសម្អាតរូបថតឬវីដេអូនៅក្នុងធុងសម្ង្រាមសូមចូលទៅកាន់ photo បន្ទាប់មក album រួចចុច recently deleted បន្ទាប់មក select បន្ទាប់មក delete all ជាការស្រេច។គូបញ្ជាក់ថារាល់ការលុបរូបថតឬវីដេអូកម្មវិធីនឹងរក្សាទុក40ថ្ងៃមុននឹងលុបសម្អាតជាផ្លូវការ។ហើយអ្នកក៏អាចចូលទៅកាន់ iPhone storage ដើម្បីដឹងថារូបថតឬវីដេអូកំពុងប្រើទំហំផ្ទុកប៉ុន្មានផងដែរ។ របៀបពិនិត្យមើលដំឡើងសូមចូលទៅកាន់ settings រួចចុច general រួចចុច iphone storage ពិនិត្យមើលកម្មវិធី photo ថាតើកំពុងប្រើទំហំផ្ទុកប៉ុន្មានបើទំហំផ្ទុកធំហើយចេះស្ដាយអ្នកមិនមានរូបថតឬ video ច្រើននៅក្នុងកម្មវិធីនោះទេបានន័យថាអ្នកកំពុងតែមានរូបថតឬ video នៅក្នុងថ ung សម្រាប់ហើយដូច្នេះអ្នកអាចចូលទៅសម្អាតវាបានតាមការអនុវត្តនៅខាងលើនេះអ្នកអាច upload រូបថតឬ video ទៅកាន់ iCloud បានវិញគួរបញ្ជាក់ថាសេវាកម្ម iCloud ផ្ដល់នូវការផ្ទុករូប ថតវីដេអូឬឯកសារផ្សេងៗនឹងរក្សា backup នៅលើ iPhone, iPad និងផលិតផល Apple ដទៃទៀតផងដែរ។